tetong nang thiet daem robos manuh ape da Allah bakaat Nabi Adam alaihi salam tang pi samai nuh mon na keu manuh that na leu sasana tae muoy kot keu sasana robos Allah on mean serik na Allah te pontae kraoy mok manuh mean ka phlas bdo kool chumnue dai khluon ai យើងមើលអ្វីដែលអល់ឡោះជាម្ចាស់បានរំលឹកក្នុងគម្ពីរអល់កុរអានដែលជាផុសតាំងបង្ហាញថាមនុស្សលោកអល់ឡោះបង្កើតមកដំបូងគឺអត់មានសិរិទ្ធនៅអល់ឡោះទេអត់មានចាត់ទុកម្ចាស់រតីក្រៅពីអល់ឡោះធ្វើជាម្ចាស់ទេដោយនៅក្នុងបន្ទូលរបស់អល់ឡោះថាកានណនាសុអ៊ុមតវ៉ាហ៊ីដាមានន័យថាដើមឡើយមនុស្សលោកទាំងអស់តាំងពីសម័យដល់អល់ឡោះបង្កើតពីអាដាមមកមនុស្សលោកតតមនុស្សគឺជាប្រជាជាតិតែមួយគត់តែសាសតែមួយគត់فبعث الله النبيين مبشرين ومنذرين وأنزل معهم الكتاب بالحق ليحكم بين الناس فيما اختلفوا فيه هاي بطمع الله جميع جهة ترون تاين تان بندا رسول بندا نبي بندا رسول دم بي فضل دم نن ري ري هاي نن جنة فضل دم نن ري ري نن جنة دم فضل دم مين برو مين من لاج ហើយអល់ឡោះបានបញ្ចុះមកជាមួយនឹងបណ្ដារ៉សូលទាំងអស់នេះនៅគីតាបគីតាបនេះយ៉ាងម៉េចប៊ីលហុកគឺគីតាបនឹងពិតប្រកបអំពីអល់ឡោះជាម្ចាស់មានតែច្បាប់ពិតអ្វីដែលអល់ឡោះបញ្ជាក់គឺពិតដើម្បីអីលីយ៉ាស់គូមបៃណានាស់ដើម្បីឲ្យកាត់សេចក្តីរវាងមនុស្សជារ៉សូលមួយមួយយកឯកសារដែលអល់ឡោះផ្ដល់ឲ្យពួកគេនឹងយកមកធ្វើជារដ្ឋធម្មនុញ្ញក្នុងការកាត់សេចក្តីមនុស្សតាមច្បាប់ហ្នឹងឯងពីមកតាឡាហ្វូហ្វីណូអ្វីដែលមនុស្សមានការខ្វែងគំនិតគ្នាអញ្ចឹងមានន័យថាបណ្ដារ៉សូលនីមួយនីមួយមានធម្មនុញ្ញមានច្បាប់គ្រប់គ្រាន់សម្រាប់ដើរលើបន្ទាត់នឹងសម័យយើងនាវីយើងមូហាម៉ាត់សាឡាមអ្វីជាបន្ទាត់សម្រាប់វោះគោលជំនឿសម្រាប់ថាធ្វើទៅអល់ឡោះទទួលយកហើយបើធ្វើខុសពីនឹងអល់ឡោះទទួលយកគឺកូរ៉ានមូលដ្ឋានគ្រឹះនៅកូរ៉ានទី1បន្ទាប់ពីកូរ៉ានគឺអល់ឡោះជាម្ចាស់បានផ្ដល់ឲ្យនាវីយើងមូហាម៉ាត់សាឡាមគឺហាឌីសសុនណះរបស់នប៊ីមីគីដែលនប៊ីសុសឡាមជាអ្នកដែលប្រតិបត្តិឲ្យមើលទាំងពាក្យសម្ដីទាំងកាយវិការទាំងការទទួលស្គាល់របស់លោកទាំងការប្រើរបស់លោកសុទ្ធតែជាច្បាប់ទាំងអស់នេះជាមូលដ្ឋានអញ្ចឹងប្រសិនបើយើងកាន់ជាប់ទាំងពីរហ្នឹងអត់បងវែងទេហើយយើងមើលសំណួរសួរថាចុះហេតុអីបានជាហាឌីសនប៊ីយើងមូហាម៉ាត់សុសឡាមថាអ៊ុម្មាត់របស់គាត់បែកទៅជា73ក្រុមដោយសារមិននាំគ្នាតាមអ្វីដែលអល់ឡោះជាម្ចាស់កំណត់មកនឹងឯងយកការយល់ឃើញរៀងខ្លួនបកអស្រាយកូរ៉ានទៅតាមការគិតឃើញរបស់ខ្លួនមិនបកអស្រាយទៅតាមអ្វីដែលនប៊ីបកអស្រាយទេព្រោះកូរ៉ាននេះអល់ឡោះបញ្ចុះមកលើនប៊ីយើងមូហាម៉ាត់សាឡាមអល់ឡោះអត់មានបញ្ចុះលើអ្នកណាទេចឹងអ្នកដែលយល់កូរ៉ានអ្នកដែលបកអស្រាយកូរ៉ានត្រឹមត្រូវនោះគឺនប៊ីយើងមូហាម៉ាត់សាឡាមហើយបើម្នាក់យកតាមការយល់របស់នប៊ីមានអីត្រូវញែកទៅជា73 74ក្រុមជាពិសេសនៅអខិរសម័ននៅដំណាក់កាលចុងក្រោយនេះម្នាក់ទាញយកមកសាត្រូវទាំងអស់បានសួរថាបន្ទាត់ដែលត្រូវនឹងមានមានប្របាកទេមិនប្របាកទេចេះហេតុអីបាននៅតែមួយតានេះមួយឆ្វេងមួយស្ដាំដោយសារជំរឹះចិត្តរបស់ខ្លួនហ្នឹងឯងជ្រើសយកផ្លូវខុសគឺខុសហើយបានជាអល់ឡោះជាម្ចាស់បានរំលឹកនេះគឺចង់និយាយថាអ៊ុម្មាត់មូហាម៉ាត់ដែលល្អជាងគេនៅជាមួយនឹងរ៉ាសូលដែលល្អជាងគេហើយដែលជីវរ៉េលបញ្ចុះកូរ៉ានមកជាគីតាបពើគេហើយគីតាបដែលសរុបសាច់រឿងទាំងអស់បញ្ចប់ត្រឹមកូរ៉ាននេះបែរទៅជាអ៊ុម្មាត់មូហាម៉ាត់នឹងបែរទៅជា73ក្រុមច្រើនជាងយ៉ាហូឌីបែរជា71ក្រុមនៅសរ៉នីបែរទៅជា72ក្រុមហើយអ៊ុម្មាត់ដែលល្អនប៊ីដែលល្អកូរ៉ានដែលជាដែលកូរ៉ានពើគេនេះបែរទៅជាអ៊ុម្មាត់មូហាម៉ាត់នឹងបែរទៅជា73ក្រុមឆ្ងល់នេះដោយសារវាចេះពេកចេះតែយល់ឃ្លៀងខ្លួនបកស្រាយរៀងខ្លួនអ្នកខ្លះជាសាវត្តនប៊ីហើយថាខ្លួនឯងត្រូវដែរអ្នកខ្លះដាក់លក្ខណៈស្ទីអៃសះរ៉ាឌីយ៉ាឡោះអានហាដែលជាស្ត្រីស៊ីណាហើយក្នុងពេលដែលជាប្រពន្ធរបស់នប៊ីទាំងឌុនយ៉ានិងអាគីរ៉ាត់ចូលសូរ្យគេរបស់អល់ឡោះហើយគាត់ថាគាត់ត្រូវដែរឃើញទេនៅសល់អីទៀតអ្នកខ្លះជ្រៀតចូលនៅក្នុងកិច្ចការសាសនាហួសពីកម្រិតដែលយើងក្នុងពេលដែលបណ្ដាសាវត្តគឺឯកភាពគ្នាយ៉ាងម៉េចក្នុងសម័យនប៊ីយើងមកសស្រាប់គឺឯកភាពគ្នាហើយដល់យើងនេះយកអានឹងមកញែកចឹងបាន73ក្រុមរហូតដល់មានអ្នកខ្លះគាត់លើកឡើងថាបើតាមសង្កេតមើលដែលភាពជាក់ស្ដែងនៃការគិតរបស់គាត់ឯណាគាត់ថាដូចមិនមែន73ក្រុមទេទូនោះច្រើនណាតាមមើលព្រោះវាសិតតែជាកំពូល
ហើយនេះថាត្រូវនោះថាត្រូវអញ្ចឹងប៉ុន្តែយើងស្ងប់អារម្មណ៍ត្រឹមអ្វីដែលនបីថាឧម៉ាត់បកាត់ចេះបែកចិត្តស្បែកក្រំរឿងចម្លែកចម្លែកពេលខ្លះតើបើអត់ធ្លាប់បានលឺទេតែវានឹងចេញម្ដងបន្តិចម្ដងបន្តិចក្នុងពេលដែលវាមិនមែនថានៅក្នុងអ្វីដែលមាននៅក្នុងសម័យនបីយើងមុហម្មាត់សាឡាមហើយអ្វីដែលមាននៅក្នុងសម័យសាហាបនបីហើយបន្តបន្តនៅក្នុងគូរូនដែលល្អក្នុងសាស្ត្រវត្តដែលល្អគឺអត់មានវានឹងផុសចេញម្ដងបន្តិ
ើខុសពីបន្ទាត់របស់ច្បាប់អ៊ីស្លាមដែលអល់ឡោះបានណែនាំក៏ដោយក៏គេនៅតែប្រព្រឹត្តដែរនេះគឺជាបញ្ហាដែលកើតឡើងហើយអញ្ចឹងបានជាអ៊ីប្នុអាប់បាសគាត់បាននិយាយនៅក្នុងអាយ៉ាត់អូម៉ាញ់មិញណាខាងលើអូម៉ាញ់មិញដែលថាមាត់អូម៉ាត់របស់អល់ឡោះប្រជាជនរបស់រ៉ូសូលនីមួយនីមួយកាលពីសម័យនប៊ីអាដាមរហូតដល់នប៊ីនោះនេះគឺស្ថិតនៅលើបន្ទាត់តែមួយអត់មានសេរីទេនោះអ៊ីប្នុអាប់បាសគាត់ថាគាត់បាននិយាយថាម៉េចគាត់ថាចន្លោះពីនប៊ីអាដាមមកនប៊ីនោះគឺមានរយៈចម្ងាយរយៈពេល10គូរូន10សតវត្ស10សតវត្សវាចូលមកសតវត្ស100ឆ្នាំហើយ1000ឆ្នាំ10សតវត្សអញ្ចឹង10សតវត្សនេះវាស្ថិតនៅលើសរីអះដ៏ពិតប្រកបមួយគឺសាសនាអ៊ីស្លាមដែលមានសរីអល់ឡោះទេហើយអ៊ីប្នុកៃយឹមក៏ថានេះជាសម្ដីមួយដែលត្រឹមត្រូវគឺដូចនេះឯងមានន័យថាមនុស្សថត់នៅលើប្រការល្អប៉ុន្តែក្រោយមកហេតុអីបានមានអ្នកសេរីអល់ឡោះមានអ្នកទទួលស្គាល់អ្វីផ្សេងក្រៅពីអល់ឡោះធ្វើជាម្ចាស់ដោយសារការជំនឿការគិតរបស់មនុស្សនឹងឯងយើងមើលនៅក្នុងអាយ៉ាត់មួយដែលអល់ឡោះជាម្ចាស់បានរំលឹកប្រាប់នៅក្នុងសូរ៉ះនូហ៍វកាលូឡាតザរុនអាលីហតគុំវឡាតザរុនវដ្ដវឡាសវាអូវឡាយូសវយូកវនស្រ៍ដែលមានន័យថាម៉េចថាពួកអ្នកដែលរៀបរាប់មកមីនេះដូចជាវត្តសួរអោយ៉ាហ៊ូសវ៉ាវ៉ាវ៉ាយ៉ាអូកានីសតាជារ៉ាយូលុនសាលេះជាមនុស្សដែលល្អប៉ុន្តែពេលដែលស្លាប់ទៅនេះអ៊ីបលីសនឹងវាមកតបតែងដើម្បីឲ្យអស់មនុស្សនេះធ្លាក់ទៅលើផ្លូវសេរីអល់ឡោះជាម្ចាស់ដំបូងឡើងដូចជាអ៊ីប្នុអាប់បាសបានបញ្យល់ថាដំបូងឡើងឈ្មោះទាំងអស់នេះជាឈ្មោះដែលរ៉ាយូលុនសាលេះទេក៏ប៉ុន្តែអ៊ីបលីសនឹងវាមកយ៉ាងម៉េចវាមកដល់តំណែងខ្លួនធ្វើជាមនុស្សហើយមកក្នុងសម័យដែលអ្នកទាំងអស់នេះស្លាប់នេះទៅកន្លែងកូវតទៅនឹងអត់មានធ្វើអីបដិអីទេគាត់តែប្រាប់ថាអ្នកនេះសល់ឡេះជាមួយឲ្យមនុស្សសម័យហ្នឹងដឹងរំលឹកដល់ទៅពីអស់ពីសម័យហ្នឹងទៅដល់កូនកូនរបស់អ្នកដែលនៅសម័យហ្នឹងធំឡើងគាត់បាននេះរំលឹកគ្នាមិនថាកាលឪពុកគាត់នៅរស់ទៅអង្គុយកន្លែងកូវតអ្នកនេះឃើញទេវាឈានចូលហើយណាអញ្ចឹងមានន័យថាយើងត្រូវតែទៅដល់កន្លែងកូវតអ្នកហ្នឹងនៅពេលដែលយើងចង់អីមួយចង់តកបុណ្យអញ្ចឹងអ៊ីប្លីសវាបានរំលឹកតែរឿងឪពុកម្ដាយរបស់វាទេអត់ប្រាប់អីទេដល់ក្រោយមកដល់ដំណាក់កាលកូនទៅគៀកក្រោយមកគាត់នឹងយើងអល់បង្ហាញថាកាលឪពុកឯងនៅទូអើសុំពីអល់ជាម្ចាស់តែប៉ុណ្្នឹងទៅបាត់ហើយអញ្ចឹងការដែលអូសទាញមនុស្សឲ្យចេញពីសាសនាចេញពីគោលជំនឿពិតប្រាកដនេះគេប្រើតែតិចទេប្រសិនបើយើងអត់មានមូលដ្ឋានអត់មានគ្រឹះទេនោះច្បាស់ជាទទួលយកហើយនេះហើយជាក្តីបារម្ភរបស់នប៊ីយើងមូហាម៉ាត់សាឡាមថាអាខិរហ្សាម៉ានទៅនេះអូម៉ាត់របស់គាត់គឺជួបបញ្ហាហ្វីតណាស់គឺច្រើនណាស់ហ្វីតណាស់ទាំងការរស់នៅហ្វីតណាស់ទាំងគោលជំនឿសពបែបយ៉ាងទាំងអស់គឺគ្រោះថ្នាក់មែនទែនអញ្ចឹងកន្លែងនេះគឺទាមទារឲ្យពុំួយសាឡាមស្វែងយល់ហើយស្វែងយល់ឲ្យចំគោលជំនឿឲ្យពិតប្រាកដដើម្បីទុកជាឧបករណ៍សម្រាប់ទប់ទល់ជាមួយនឹងសត្រូវរបស់អ៊ីស្លាមឬក៏ដើម្បីទប់ទល់ជាមួយគោលជំនឿដែលមិនប្រកាសគឺសូមរក្សាយើងមើលនប៊ីយើងមូហាម៉ាត់សាឡាមបានណែនាំមួយថានប៊ីថាដល់ថ្ងៃក្រោយទៅអាឡៃគុំប៊ីសុនណាទីវ៉ាសុនណាទីគូលហ្វារ៉ាជីឌីនអាន់មាហ្ឌីយីនអុឌូអាឡៃហាប៊ីននាវាជីសនប៊ីថាអ្នកត្រូវប្រពួនអ្នកទាំងអស់គ្នាត្រូវប្រកាន់នៅសុនណាហ៍នៅមេគីរបស់ខ្ញុំរបស់យើងពេលដែលលោកនៅរស់ណាធ្វើឲ្យដូចហើយបន្តមកសុនណាហ៍របស់ខលីហ្វាទាំង4មានអូបាការអូម៉ាអូស្មានអាលីខលីហ្វារបស់គាត់ហើយនៅមណាសាមបាត់ហ្នឹងឯងហើយនប៊ីបានណែនាំចំណុចចុងក្រោយថាអូឌូអាឡៃហាប៊ីននាវាយីសចូលអ្នកខំវាឲ្យជាប់នឹងថ្មីងធ្គាមហេតុអីបានជានប៊ីប្រើថាឲ្យខំនឹងថ្មីងធ្គាមមិនជ្រើសរើសយកថ្មីងមុខថ្មីងដែលបេះថ្មីងមុខហ្នឹងព្រោះថ្មីងធ្គាមយើងទទួលស្គាល់បងប្អូនថាវារឹងអញ្ចឹងចង់និយាយថាឲ្យប្រកាន់ឲ្យជាប់នឹងអាសុនណាស់របស់នប៊ីនឹងឲ្យបានព្រោះវានឹងមានការរុកចូលច្រើនហើយនេះជាការណែនាំរបស់នប៊ីតាំងពីរាប់ពាន់ឆ្នាំមុនឥឡូវវានឹងកំពុងតែលេចចេញយ៉ាងចម្លែកនៅក្នុងការដែលបញ្ចូល
ចំណុចនេះចំណុចនេះទាំងអានេះសាសនាអ៊ីស្លាមដែរអានេះល្អដែរអានេះល្អដែរប្រសិនបើល្អយល់ចោះបើមានផោះតាំងពិតប្រកបតែបើអត់ល្អទេទុកវាមួយឡែកទៅព្រោះបើមិនដូច្នោះទេវាបំផ្លាញជំនឿរបស់យើងហើយគោលជំនឿរបស់យើងហើយហើយយើងចងចាំទាំងអស់គ្នាចុះតែអ្នកដែលមកបំផ្លាញនេះណាគាត់មិនមែនចេញមកគំរោះគំរើយទេនិយាយផ្អែមនិយាយទុនភ្លន់និយាយល្មមមកយើងទទួលយកបានលើនោះឧទាហរណ៍មួយតើតោងនឹងគោលជំនឿរបស់មនុស្សបុគ្គលមួយក្រុមនោះគាត់ថាយ៉ាងម៉េចគាត់ថាពេលដែលយើងកើតពីឪពុកម្ដាយរបស់យើងមកនេះគឺយើងស្អាតមកមានន័យថាខ្លួននរគោកស្អាតមកអត់មានអីទេអញ្ចឹងពេលដែលយើងស្លាប់ទៅវិញណាក៏ត្រូវតែស្អាតដែរអត់មានត្រូវអីទៅជាមួយទេអញ្ចឹងគោលជំនឿរបស់នេះយ៉ាងម៉េចកាហ្វានត្រូវយកចេញពីមាយាទដោះចេញទាំងអស់កាហ្វានរុំទៅខាងក្រៅទៅដល់នឹងទេទៅដល់នឹងគឺយកចេញណាអញ្ចឹងពេលដែលគេបង្កប់នៅគំនិតនេះទ្រឹស្ដីនេះយើងមិនទទួលយកបានថាស្អាតមែនពេលដែលចេញពីពុកម្ដាយមកអត់មានអីទាំងអស់អញ្ចឹងទៅវិញក៏មិនគួរមានអីដែរវិញណាសើទាំងអស់ច្បាប់អ៊ីស្លាមចានេះគឺជាចំណុចខ្លះខ្លះដែលតាក់ទងនឹងបញ្ញាគោលជំនឿសូមឲ្យមានការរឹងប៉ឹងបើមិនដូច្នោះទេគឺយើងបរាជ័យហើយអាគិរសាមន៍ក្រែងយើងមិនអាចធានាបាននៅការពិតមួយបែរទៅជាចាប់យកអ្វីមួយដែលខុសសូមបីតែទាំងទ្រឹស្ដីទាំងកាយវិការនាំឲ្យយើងខាតអ៊ីបាដិតរបស់យើងលោកសូមចូលរួមក្នុងការណាសាហាត់ប៉ានេះហាដាវសុលានប៊ីជីណាមូហាម៉ាឌីវ៉ាអាឡាអាលីវ៉ាសាប៊ីម៉ៃនសាឡាមូអាឡៃគុំរ៉ាហ្មាតុលឡោះតាអាឡាវ៉ាបារកាតុហ៊ូ